ទីបំផុតក្រុមហ៊ុន Apple សម្រេចបញ្ឈប់គម្រោងផលិតបន្ទះឈីបផ្ទាល់ខ្លួន 5G តាមប្រព័ន្ធផ្សព្វផ្សាយព័ត៌មាន GSM Arena នាថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2023បានឲ្យដឹងថាក្រុមហ៊ុន Apple សម្រេចបញ្ឈប់គម្រោងផលិតបន្ទះឈីបផ្ទាល់ខ្លួន 5G ដែលបានចំណាយពេលស្រាវជ្រាវអស់រយៈពេលជាច្រើនឆ្នាំថែមទាំងមិនមានគម្រោងចាប់ផ្ដើមផលិតជាថ្មីនោះទេជុំវិញការសម្រេចចិត្តបោះបង់គម្រោងផលិតបន្ទះឈីប 5G ដែលកំពុងតែមានការប្រកួតប្រជែងជាខ្លាំងរវាងក្រុមហ៊ុនបច្ចេកវិទ្យាធំៗនៅលើទីផ្សារអន្តរជាតិនេះត្រូវបានប្រកាសនៅក្នុងប្រព័ន្ធផ្សព្វផ្សាយអាជីវកម្មអនឡាញកូរ៉េខាងត្បូង Naver តែមិនមានប្រភពបញ្ជាក់លម្អិតនោះទេថាបណ្ដាលមកពីមូលហេតុអ្វីនោះទេប៉ុន្តែបើតាមប្រភពមួយចំនួនបានឲ្យដឹងថាទំនោរមកពីកត្តារួមបញ្ចូលគ្នារួមទាំងបញ្ហាប្រឈមផ្នែកបច្ចេកទេសនិងការពិចារណាលើការចំណាយផងដែរគួរបញ្ជាក់ដែរថា Download ថ្នោត App ឥឡូវនេះលោកអ្នកនឹងទទួលបានទាំងព័ត៌មាននិងឱកាសលេងកម្សាន្តយ៉ាងសម្បូរបែបគួរបញ្ជាក់ដែរថាបន្ទាប់ពីកិច្ចខិតខំប្រឹងប្រែងអស់រយៈពេលជាច្រើនឆ្នាំកាលពីអំឡុងខែកញ្ញាកន្លងទៅក្រុមហ៊ុន Apple បានបន្តកិច្ចព្រមព្រៀងផលិតបន្ទះឈីប 5G ជាមួយនឹងក្រុមហ៊ុន Qualcomm រហូតដល់ឆ្នាំ2026ខណៈប្រកាសថាក្រុមនឹងដាក់ឲ្យប្រើប្រាស់អំឡុងឆ្នាំ2025ខាងមុខនេះប៉ុន្តែតាមរយៈការជូនដំណឹងចុងក្រោយនេះក្រុមហ៊ុន Apple ទំនងជាមិនអាចផលិតបន្ទះឈីបផ្ទាល់ខ្លួននោះទេហើយក្រុមហ៊ុនបច្ចេកវិទ្យាយអាមេរិកមួយនេះនឹងនៅតែបន្តប្រើប្រាស់បន្ទះឈីបដែលផ្គត់ផ្គង់ដោយ Qualcomm បន្តទៀត